សូមជម្រាបថាពួកខ្ញុំកំពុងតែច្រៀងជាភាសាអង់គ្លេសកុំច្រឡំថាច្រៀងជាភាសាអារ៉ាប់ប្រេស៊ីលឬក៏អិតអ៊ីតាលីអ៊ីលអាឡឺម៉ង់ហ្នឹងណាអូចង់ទៅដិតអស់ហើយពីព្រោះថាស្ដាប់បទនេះឮសូរតវល់វល់ស៊ីតស៊ីតស៊ីតអញ្ចឹងទៅនិយាយស្អីក៏ដោយឮសូរតថាថាណៃអាសសូមិនដែរពេញចិត្តអត់ទេឃើញខ្ញុំធ្វើឈួតអីមើលអញ្ចឹងចូលចិត្តនេះបានខ្ញុំធ្វើឈួតអីមើលអញ្ចឹងមួយមួយក៏លឺថាយប់នេះខ្ញុំបាញ់រឿងអ្នកច្រៀងបត់ Pride Take នោះនិយាយពីអូយសប្បាយចិត្តដាស់លោកអើយបាញ់ទៅបងបាញ់ទៅបងដាក់ទៅដាក់កប់កប់នេះក៏ដោយសារតែគាត់ច្រៀងភាសាអង់គ្លេសគឺបច្ចេកតង់ខ្លាំងពេកធ្វើឲ្យអ្នកដែលបានទស្សនាហើយគឺមានអារម្មណ៍ថាអូយឈឺក្បាលធីងធុងខ្យល់កោបែបនេះតើតរោប្រេងកលាសញ្ញាតបិទៅអាចជួយបានហើយខ្ញុំឃើញឃ្លីបបទចម្រៀងមួយបទនេះគឺល្បីមែនទែននៅក្នុង Facebook របស់យើងឥឡូវហ្នឹងពុទ្ធព្រោះថាមានអ្នកแชร์ជាច្រើនក៏ដូចជាឃើញ page នៅក្នុង Facebook របស់យើងជាច្រើនគាត់បានបោះវីដេអូមួយឃ្លីបនេះបាទដែលស្ដាយអំពីការច្រៀងជាភាសាអង់គ្លេសរបស់បងស្រីដែលគាត់បានច្រៀងបទ Right Take ហ្នឹងខ្ញុំឃើញអ្នកខ្លះបានแชร์ហើយបានប្រាប់ពាក្យសម្ដីមិនសមរម្យជាច្រើនទៅលើគាត់ក៏ដូចជាមានការឌឺដងនិងមើលងាយទៅលើការបញ្ចេញតង់ភាសាអង់គ្លេសរបស់គាត់ហើយអ្នកខ្លះទៀតបានមើងងាយថាគាត់ទើមតែចេះអង់គ្លេសបែរជាហ៊ានយកបទចម្រៀងចឹងចឹងទៅច្រៀងលើឆាកមិនចេះខ្មាស់គេអីណាគាត់គឺមានពាក្យសម្ដីមិនសមរម្យជាច្រើនដែលប្រើទៅលើគាត់សម្រាប់ខ្ញុំវិញខ្ញុំគិតថាបើទោះបីជាគាត់ដូចថាច្រៀងមិនបានល្អឬក៏ភាសាអង់គ្លេសរបស់គាត់ប្រើទៅមិនត្រឹមត្រូវឬក៏បញ្ចេញតង់មិនល្អយ៉ាងណាក៏ដោយក៏យើងក៏គួរតែកុំប្រើពាក្យសម្ដីមិនសមរម្យឬក៏មើងងាយទៅលើគាត់ដែលជាមនុស្សស្រីបែបហ្នឹងអីខ្ញុំនិយាយចឹងប្រហែលជាអ្នកទាំងអស់គ្នាអ្នកខ្លះទៅគាត់ឆ្ងល់ហើយមិនក៏ចុះអាមួយនេះវាឈួតហើយមួយហ្នឹងវាទំបាញ់គេសោះឥឡូវវាមកនិយាយយល់ល្អអីណាអូអត់យល់ទេអាមួយហ្នឹងឈួតហើយប្រហែលជាអ្នកទាំងអស់គ្នាអ្នកខ្លះគឺគាត់កំពុងតែគិតចឹងហើយតែតាមការពិតគឺមិនមែនចឹងទេ No way ឧទាហរណ៍បើសិនជាសុកសុកខ្ញុំចេញមកនិយាយពាក្យចឹងចឹងខ្ញុំគិតថាប្រហែលជាអត់សូវមានអ្នកមើលទេអញ្ចឹងវីដេអូឃ្លីបនេះក៏អត់សូវមានអ្នកแชร์អញ្ចឹងព័ត៌មានក៏អត់ទូលំទូលាយដែរពីព្រោះថាគ្រប់គ្នាអ្នកដែល like page របស់ខ្ញុំគឺសិតសឹងតែអ្នកដែលចង់ទទួលបាននៅសំណោតនិងសុខសប្បាយអញ្ចឹងបើសិនជាខ្ញុំចេញមកខ្ញុំនិយាយរៀបរាប់អញ្ចឹងប្រកាសជិះមានអ្នកខមមិនអូយអត់ល្អមើលទេបងអូយបងហាត់អីក៏មិនបាញ់គឺប្រកាសជិះអញ្ចឹងហើយហើយអញ្ចឹងទៅតោះតាចេញមកភ្លាមបាញ់មិនតិចទៅហើយចាំនិយាយតាមក្រោយហ្នឹងទើបមានអ្នកមើលច្រើនមែនទេខ្ញុំដឹងចិត្តអ្នកទាំងអស់គ្នាច្បាស់ហាហើយខ្ញុំក៏មានពាក្យអីនិយាយច្រើនដែរគ្រាន់តែចង់សំណូមពរទៅដល់អ្នកគ្រប់គ្នាអ្នកដែលបានទស្សនាវីដេអូរបស់គាត់ជាមិនថាបទនេះឬក៏បទផ្សេងៗទេសូមមេត្តាកុំប្រាប់ពាក្យសម្ដីមិនសមរម្យឬក៏មើលងាយទៅដល់គាត់ពីព្រោះថាគាត់គឺជាមនុស្សស្រីម្នាក់ដែលមានការតស៊ូខ្ពស់នៅក្នុងជីវិតហេតុអីក៏ខ្ញុំដឹងគឺដោយសារគាត់គឺជាបងស្រីរបស់ពួកម៉ាក់ខ្ញុំអ្នកទាំងអស់គ្នាដឹងអត់រាល់ថ្ងៃគាត់ត្រូវរកថវិកាដើម្បីចិញ្ចឹមអ្នកផ្ទះក្នុងនោះគឺមានម៉ាក់ប៉ារបស់គាត់រួមជាមួយនឹងប្អូនចំនួន3នាក់ទៀតនិយាយរួមគឺបន្ទុកនៅក្នុងគ្រួសារគឺគាត់ជាអ្នករ៉ាប់រងទាំងអស់ហើយក្នុងមួយថ្ងៃគាត់គឺជារៀងរហូតដល់2 3កន្លែងដើម្បីរកលុយចិញ្ចឹមអ្នកផ្ទះអញ្ចឹងបន្ទុកនៅក្នុងគ្រួសារគឺគាត់ជាអ្នកទទួលរ៉ាប់រងហើយបើសិនជាអ្នកទាំងអស់គ្នាបានឃើញវីដេអូរបស់គាត់ហើយយើងនាំគ្នាแชร์យើងនាំគ្នាមើលងាយគាត់ថាឲ្យគាត់រិះគន់គាត់សួរថាបើសិនជាគាត់បានដឹងតើអារម្មណ៍របស់គាត់មានអារម្មណ៍យ៉ាងម៉េចដែរសាក់គិតលេងលេងមើលតាមពិតទៅខ្ញុំយល់ពីអារម្មណ៍ហ្នឹងពីព្រោះថាតាំងពីថ្ងៃដំបូងដែលខ្ញុំផុសឃ្លីបគឺខ្ញុំគ្រាន់តែផុសដើម្បីចង់សុបាយចង់អ្នកទាំងអស់គ្នាបានសើចប៉ុន្តែបែរជាមានអ្នកជេរខ្ញុំមើលងាយខ្ញុំអារម្មណ៍ពេលនោះគឺខ្ញុំឈឺចាប់ហ่ะប៉ុន្តែសួរទៅវិញថាអ្នកដែលបានជេរខ្ញុំអ្នកដែលបានមើលងាយខ្ញុំហ្នឹងគាត់ដែរយល់ពីអារម្មណ៍ខ្ញុំបាត់គឺអត់ទេបើគិតទៅគឺអត់ខុសពីគាត់ដែលកំពុងតែច្រៀងបទហ្នឹងហើយធ្វើឲ្យអ្នកទាំងអស់គ្នាមើលហើយសើចចំអកឲ្យគាត់មើលងាយគាត់ទេគឺអារម្មណ៍ពេលហ្នឹងខ្ញុំគិតថាគាត់ដូចខ្ញុំអញ្ចឹងគាត់បានព្យាយាមអស់ពីសមត្ថភាពរបស់គាត់ហើយដើម្បីរកថវិកាចិញ្ចឹមអ្នកផ្ទះរបស់គាត់បើគាត់មិនច្រៀងសួរថាអ្នកណាជាអ្នកចិញ្ចឹមអ្នកផ្ទះរបស់គាត់អ្នកដែលរីកគន់គាត់អ្នកដែលមើលងាយគាត់ហ្នឹងមានពេលឬក៏មានចិត្តតែចិញ្ចឹមឬក៏ប្រដៅចិត្តថវិកាឲ្យគាត់ទេអត់ទេអញ្ចឹងបើសិនជាបានមើលហើយគួរតែកុំបើសិនដូចគេនិយាយថាបើមិនជួយជោគជួយចៅគួរកុំយកជើងរៀនទឹកអញ្ចឹងបើសិនជាយើងមិនបានជួយអីក៏ដោយក៏គួរតែកុំមើលងាយគាត់បែបហ្នឹងអីយល់ពីអារម្មណ៍គាត់ផងហើយចំពោះគាត់វិញខ្ញុំជឿថាគាត់ក៏បានដឹងអំពីកំហុសឆ្គងរបស់គាត់ចំពោះការប្រើភាសាអង់គ្លេសនៅក្នុងបទចម្រៀងគាត់បានច្រៀងហើយខ្ញុំជឿថាគាត់នឹងកែប្រែអញ្ចឹងក្នុងនាមយើងជាខ្មែរដូចគ្នាចង់ឲ្យសិល្បៈរបស់យើងរីកចម្រើននោះគួរតែជួយលើកទឹកចិត្តគាត់ទាំងអស់គ្នាបានអត់
bà sân chỉ nhóm không vậy bên đang hai nẹt ngọc niên tại ập vô nè cho nhóm còn ai bà không mà rộng nẹt ngọc niên bàn được đây còn tại nhóm chân vậy nở vậy thì nhóm bàn đăng ở nẹt ngọc niên đập nâng vô lòng pi quạt tại bên đang hai hai xong tô bà sân chỉ clip này nhóm vậy tới miền biển sầm tây nam mình xong rồi được có miền ca lên sau thò bà ca nam môi để ปักปอหรือก็ดอรอมแต่หน้ามันเนี่ยหรือก็มีการมันเป็นชัดไอ้ I am sorry นะ Don't angry me I am sorry thank you คนตายยิ่งจองแผลท่านยิ่งกับอามชีเยี่ยมออฟฟิศมาตะเพียบบอกยิ่งได้ประตูใบยิ่งกูพเนจรทอมมาค้างตุ่ยมาค้างกับยิ่งได้คอมพอฟิโอไอเนี่ยต้องออกนิ้วมือได้ยิ่งก็ท่านเนี่ยต้องออกนิ้วเนี่ยคลาเมอร์มันยิ่งตัดกูไปได้กูพเนจรมาค้างโกมาค้างกับใบแต่ I don't care thank you again ยังยิ่งกับมีเปลี่ยนไปไอ้ยี่เฉินที่ได้คือจะจองคราวยิ่งก่อนแต่จองยี่ท่าแต่ตอนจองยี่ยจองเฉียงตีนHan is about to froggy, Han is about to frighten, yeah. You got a mom, baby, mom, baby, mom. Slime with pet and acne.